ព្រៃឡង់ជាព្រៃធំជាងគេនៅក្នុងប្រទេសកម្ពុជានិងជាតំបន់អេកូឡូស៊ីដែលមានដើមឈើនិងរុក្ខជាតិប្រមាណ530ប្រភេទរួមជាមួយនឹងសត្វជាង400ប្រភេទដែលតំបន់នេះត្រូវបានចាត់ទុកជាតំបន់ព្រៃលិចទឹកទំនាបដ៏សំខាន់ចុងក្រោយនៅអាស៊ីអាគ្នេយ៍ព្រៃឡង់ជាភាសារបស់ជនជាតិដើមភាគតិចគួយមានន័យថាព្រៃរបស់យើងទាំងអស់គ្នានៅពីក្រោយឈ្មោះដ៏មានអត្ថន័យនិងភាពស្រស់ស្អាតនៃព្រៃឡង់ក៏មានការបំផ្លិចបំផ្លាញស្ទើរគ្រប់រូបភាពនៅក្នុងពេលដែលពួកខ្ញុំចុះល្បាតជាស្ដែងបាត់ល្មើសដែលប្រទះឃើញទីមួយការកាប់ឈើពីរបាត់ល្មើសការបបាញ់សត្វបាទហើយការកាប់ឈើមានច្រើនខាងការកាប់រៀនយកដីធ្វើជាកម្មសិទ្ធិក៏មានហើយអាកាប់យកឈើធ្វើជាមុខបោះឬយកទៅលក់ក៏មានបាទមានជួបច្រើនបើនិយាយពីបទពិសោធន៍ពេលចូលទៅដល់ព្រៃហ្នឹងមានការលំបាកខ្លះក៏មានការសប្បាយខ្លះដែរពួកអីបាទយើងខ្ញុំថាពិបាកពេលដែលជិះទៅធម្មតាយើងជិះទៅដល់ក្នុងព្រៃយើងមិនមែនដូចជិះផ្លូវយើងនៅលើផ្លូវលំឬក៏ផ្លូវក្នុងខេត្តអីទេគឺផ្លូវនៅក្នុងព្រៃវាពិបាកខ្លាំងមែនទែនពេលខ្លះយើងត្រូវឡើងទួលយើងត្រូវឡើងរួយទៀតអញ្ចឹងយើងត្រូវហូនម៉ូតូហើយពេលខ្លះផ្លូវក៏វាមិនស្អាតដែរយើងទៅខេត្តភ្លៀងអញ្ចឹងគឺផ្លូវស្ទឹងផុកហើយល្អទៀតអញ្ចឹងផ្លូវពិបាកមែនទេតែរឿងនេះព្រោះប្តឹងមកថានោះគាត់ចេញគូបទៅរួយនេះមកលឿនព្រៃអានឹងបងនិយាយទៅអាហារផលបាក់ច្រើនដែរដោយសារពួកខ្ញុំមិនបានសូវនឹងត្រៀមហើយក៏ក្នុងការរູ້ដឹងជាក់ស្ដែងការស្ម័គ្រចិត្តមិនបានជាពួកគាត់មិនបានជាត្រៀមអីទេគាត់មកបានអ្នកមកមកទៅបានព្រៃបាទខ្ញុំបានពេលខ្លះអាហារឬក៏បន្លែខ្លះហ្នឹងយើងត្រូវរកនៅក្នុងព្រៃដូចខ្លួនឯងផ្ទាល់ចំពោះការកេងរបស់យើងគឺយើងចង់រឹងដល់ខ្លួនឯងហើយត្រូវមានតង់សកូទៀតដូចថាតែខែភ្លៀងពេលភ្លៀងបែរណាគឺយើងអត់ដឹងទេអញ្ចឹងគឺមានរឹងមានតង់សម្រាប់ចង់ខ្លួនឯងហើយព្រោះខ្លួនឯងផ្ទាល់ខ្លួនទីមួយដែលត្រូវការហើយអាកាសធាតុឲ្យទៀងទាត់ហើយត្រូវតែមានព្រៃហើយជាលំនឹងដែលវាសម្រាប់តែទៀតទៀងនៅហើយភ្លៀងទឹកភ្លៀងសម្រាប់ធ្វើកសិកម្មរបស់ពួកខ្ញុំណាហើយមួយទៀតម្រែមរួលអាកាសធាតុក៏សំខាន់ដែរសម្រាប់ពួកខ្ញុំបើសិនពួកខ្ញុំមិនបានធ្វើអីសោះព្រៃហ្នឹងក៏វាអស់ហ្នឹងធ្វើប៉ុណ្ណានៅទៅអស់ព្រៃបាទហើយចង់ឲ្យបានអាព្រៃហ្នឹងបានឃើញកូនចៅមិនថាទៅកូនខ្មែរទេកូនចៅនៅទូទាំងពិភពលោកមេសាក្រោយបានឃើញស្គាល់ថាខ្មែរហ្នឹងមានព្រៃមួយគេដែរមានព្រៃឡង់ព្រៃឡង់គឺជាព្រៃអភិរក្សរបស់រដ្ឋាភិបាលបានដាក់ចូលហើយអញ្ចឹងយើងចូលរួមការពារទាំងអស់គ្នានឹងទឹកចិត្តរបស់ខ្ញុំនៅទៅការពាររហូតអញ្ចឹងបាទចង់សនុំពរឬក៏ជាសារមកសម្រាប់ដល់យុវជននៅក្នុងប្រទេសហើយនៅក្រៅប្រទេសនៅក្នុងថ្មីយើងមេត្តាចេះស្រឡាញ់ឲ្យធនធានធម្មជាតិឲ្យពិសេសគឺព្រៃឡង់យើងហ្នឹងព្រោះថាព្រៃឡង់បើតែពួកខ្ញុំដែលនៅជុំវិញព្រៃឡង់ហ្នឹងការនៅជិតព្រៃឡង់ការពារក៏ការពារអត់ឈ្នះដែរត្រូវការសហការឲ្យយុវជនទាំងនៅជនបទហើយនឹងនៅក្រុងហើយចូលរួមបិសិសនិស្សិតដែលនៅតាមសាលាវិទ្យាល័យមេតាហើយកលែងមើលហើយស្រឡាញ់នៅក្នុងជាតិធម្មជាតិហើយចូលរួមអបអរបស់ហើយសូមហើយចូលរួមផងដែរកើតកែក្តីស្រឡាញ់មកជាមួយក្នុងជាតិធម្មជាតិរបស់យើង